នេះជារបៀបដាក់អង្គប់កណ្ដុរនេះយើងដាក់មើលផ្លូវវាបងប្អូនហើយយើងដំឡើងវាហើយដាក់តាមផ្លូវវាចឹងទៅតមកវាទាំងរត់ចូលដល់ខ្លួនឯងហើយហើយយើងមិនបាច់ដាក់ចំណីក៏បានដែរប៉ុន្តែកុំភ្លេចសឹងដល់វាបើសិនជាកន្លែងហ្នឹងគេមានដាក់ថ្នាំហើយឬគេដាក់ចំណីហើយឬលេងភាសាគឺយើងមិនអាចដាក់បានទេដោយសារកណ្ដុរវាស្គាល់កន្លែងស្គាល់សត្វនេះឆ្លាតណាវាស្គាល់គប់ស្គាល់ទ្រុងស្គាល់អីអស់ហើយអញ្ចឹងយើងអាចដាក់អឺគៀកនឹងនឹងព្រៃចឹងបានទេដាក់កន្លែងណាមួយដែលមានផ្លូវវានៅឆ្ងាយអញ្ចឹងវានេះជាអង្គប់ដែលខ្ញុំពួកខ្ញុំដាក់គឺវាអត់ចូលទេអញ្ចឹងគឺអត់ចូលទេបើសិនជាវាចូលគឺវាចូលនៅនៅកន្លែងដែលមានផ្លូវហើយដែលមានបាំងបាំងព្រៃព្រៃនេះវានៅក្នុងនេះវាអត់មានអត់ចូលទេព្រោះអីវាព្រៃដែរប៉ុន្តែផ្លូវវាស្គាល់ស្គាល់អង្គប់ច្បាស់បាទនេះចូលហើយក៏ប៉ុន្តែចេញវិញនេះចូលហើយចេញរួចអញ្ចឹងមានន័យថាមកសយើងដល់3ហើយទៅទួយអត់អត់តអត់ជាប់អីទេប៉ុន្តែយើងដាក់ព្រៃវាមានផ្លូវវានេះផ្លូវវាផ្លូវវាច្អូអញ្ចឹងអាវីដេអូនេះសូមបង្ហាញបងប្អូនមកពុកម៉ែបងប្អូនប៉ុណ្ណឹងអឺវីដេអូក្រោយខ្ញុំនឹងបង្ហាញថែមទៀតនៅកន្លែងដែលវាត្រូវចូលដល់ហើយគឺវាអត់មិនវាក់រកចំណីដាក់វាទេនេះសិតតែវាធាក់អស់ហើយធាក់ដល់បើកលបាញ់អស់ហើយចាក់ចូលកលាយអស់លែងចូលកឡងអស់ហើយពីគាត់ល្ងាចនៅល្អចាស់ហើយពេលយូរលំឡើងគឺវាទឹកចតងអស់ហើយលែងត្រង់អរគុណច្រើនជំរាបលាបងប្អូន។